មានដល់ចៅស្រីហើយនៅប្រាវពួកវាទៀតប្រាវវាតាំងពីកូនងារហូតដល់ក្បាក់កញ្ចាស់នេះហើយស្មានណាស់ហើយដូចមិនតាន់ក្រៅទៀតណាដាក់ឆ្នាំងហើយរត់ទៅខោក្បាលពួកវាបន្តិចសិនអូសំមុខឲ្យខលណែណាយអាប៉ោយអាប៉ៃអាក្រោកឡើងចៅដេកដល់ណាទៀតហាមើលណែថ្ងៃយេះចាំងគូតហើយហេហើយចាណាគេបោកសលេងទូទូលឺលឺមកណារកគេដេកពួនបានសលេងនេះសលេងនឹងឆាន់ទៀតហ្មងអូយនាងឆាន់ទៀតទូកាច់ក្នុងរឺលខោនតើឬមួយត្រូវកាច់ដូចជាទូកាច់ក្នុងរឺលខោនសាក់ទូកាច់មើលសិនណែអាប៉ោយអាប៉ៃឆាប់ក្រោកភ្លាមណាណែលឺតែយើងប្រាប់ឆាប់ក្រោកភ្លាមអូយអ្នកណាគេបោកសលេងទូទូលឺលឺមកបែកកញ្ចក់ទូទូលហើយបើថាសលេងទូអង្គព្រមថាសលាក់ដូចឈួតព្រោះចាប់ទៅហើយព្រោះចាប់ទៅអីណាណាណាអីណាណាមកជិះរត់ជិះរត់ជិះរត់អញលោវាសោះអូយាយយោចាស់ឯងនៅលើដូចក្មេងទៀតបើមិនធ្វើអញ្ចឹងពួកឯងភ្លាក់ទេតើទៅលុបមុខលុបមាត់ឡើងបញ្ញាក់មកញ៉ាំបាយឲ្យទៅធ្វើការអូយណែបាត់ភួយយ៉ាប់ណាស់អញចៅស្រីចិត្តប្រុសចៅប្រុសចិត្តស្រីងប់អីយាយពងទាទឹកស្អៀវញីមកទេហល់ហល់ទៀតហ៎ចៅអើយគ្រូសាយយើងក្រណាបានពងទាញ៉ាំវាសំណាំងណាស់ទៅហើយបងកុំនិយាយច្រើនអីអានិតយាយញ៉ាំទៅអើញ៉ាំវាដឹងទៅញ៉ាំម៉ែអពុយព្រោះវាគ្មានជំរឿតែបងឆ្ងល់ថាអញ្ចឹងពួកយើងទាំង3ធ្វើការទាំងអស់គ្នាម្នាក់30000 3អ្នក90000ហើយវាមិនសល់វិញណាញ៉ាំពងទារាល់ថ្ងៃឬក៏យាយយកលើចាំប្រុសអូយយាយរត់តែពធោទេចៅហើយកុំនិយាយអញ្ចឹងបាបបាបចៅបាបយាយហ៎សុកចិត្តអត់ពីមាត់បងអត់ពីកយាយឲ្យចៅម្នាក់មួយម្នាក់មួយណាពងទាមានតែ2គ្រាប់ហើយយាយឲ្យពួកខ្ញុំម្នាក់មួយម្នាក់មួយហើយយាយបានអីពិសាចៅឃើញទេយាយសុកចិត្តអត់ដើម្បីឲ្យចៅបានហូបតែនៅតាបីវាមើលមកយាយក្នុងផ្លូវអាក្រក់យាយក្នុងរឿងនេះត្រឹមត្រូវណាឃើញអត់បងអាយយាយអានចិត្តបាត់អូយាយឲ្យចៅសុំទោសចៅនិយាយលេងសោះហ្នឹងមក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 ពងទាមកក្រិតនេះយើងញ៉ាំពីរនាក់អត់ទេចៅអត់ទេចៅហូបចោលអញ្ចឹងចៅញ៉ាំហ្នឹងណាចាចៅចាពីរនាក់ចៅក៏បានដែរយាយអត់ទេចៅចៅហូបទៅណាហូបទៅចឹងចៅញ៉ាំឯណាយាយចាក់ខ្ញុំម្នាក់ប៉ះកដាលវិញយាយមិនអីទៅចៅយាយមានតែផ្លូវមន់មួយនេះឆ្អែតហើយមកទៅលឿនណាស់លោកឯងមកទៅលឿនណាស់សុខចិត្តហូបទាំងទឹកភ្នែកខំហូបទាំងប្រសិននេះសំបីតែទៅដោះកោជូហ្វាហ្វាយាយសុកចិត្តយកពីឲ្យចៅម្នាក់មួយឃើញទេយាយសុកចិត្តវេទនាតែម្នាក់ឯងសុកចិត្តហូបទាំងលំបាកចៅសំឡាញ់បានយាយធ្វើការខូនទេគេមកជុំគ្នាអស់ហើយហើយចៅឯងអាឡ័យតែលវត់ដេកអត់ក្រោកឃើញមកយឺតអត់ចាំមើលតែកែស្ដីឲ្យហើយហើយក្រុមគ្រួសារយាយឯងមកយាយម្លេះមើលម៉េចមើលមកម៉ានអីហើយស្អីនេះគ្រួងឯងកញ្ចក់ដូចតែគ្នាសិនហ្នឹងចាំមកស្ដីឲ្យគេតកែយើងមកកាខុសត្រូវហើយម៉េចចុះអើហើយចុះតកែទៅណានេះគ្រួងអើយបាត់ឲ្យនឹងឯងមើលកាខុសត្រូវអូយើងបានសួរទៅប្រញាប់ទៅធ្វើការកាប្រាក់ខែលើហើយណាយនឹងកហួងបានតកាឲ្យមើលការខុសត្រូវឡើងខ្មោតមែនហ្នឹងហើយនឹងម៉ៅហើយនឹងកម៉ៃហ្នឹងនិយាយស្អីដកស្មៅទៅចានឹងកហួងណាយកុំមកហៅយើងនឹងកហួងហៅយើងអាលីនងាប់ឲ្យនឹងម៉ៅអើយមកមកអាលីនអញសុំចាញ់អូនឹងអាចក៏មិនខុសពីវាប្រមាណដែរអត់អត់ធ្វើស្មៅហ៎ណាយនឹងកហើយដកមើកមើកហ្នឹងកអស់ដកប្រញាប់ដៃប្រញាប់ជើងហ្នឹងចាបងខ្លាំងកុំដកបញ្ញាពេកយ៉ាត់អស់កម្លាំងបើជាមួយប្រុសវិញណាលួយបើខ្ទីដូចគ្នាវិញញញឹង
ណាយយេអ่ะដកស្មៅផ្ទៃហើយទៅដកស្មៅត្រោផងលឺណាយយេលឺហើយនេះក៏ហួងអាលិនចាអឺអាលិនណាលិនណាហើយតកែស្រីទៅណាខ្ញុំមិនដឹងទេតែស្អែកនេះគាត់ឲ្យកូនប្រុសគាត់មកមើលការខុសត្រូវចាយេដែលឃើញកូនប្រុសគាត់អត់កូនប្រុសគាត់ហ្នឹងសង្ហាណាចៅអូហូសំឡាងឲ្យខ្ញុំអាចអារម្មណ៍ប្រុសផងលោកប្រុសហាហៅខ្ញុំមកមានការអីមែនបានបញ្ញាបញ្ញាប់អញ្ចឹងណោការងារខ្ញុំមកកោពេញតុកខ្ញុំចង់ប្រមូលពួកឯងទំលេងចំការខ្ញុំបានមកទឹកពីអាទិត្យអីចឹងណាពួកឯងគិតមិនដែរហើយនឹកឃើញមិនបានប្រមូលខ្ញុំទៅស្រែទៅចំការក្រែងឯងមិនចូលចិត្តអាចកោអាចកបីនឹងណាអីអ្នកម៉ែខ្ញុំគាត់មកនៅទៅគាត់ឲ្យខ្ញុំទៅមើលការខុសត្រូវកសិដ្ឋាន2សប្តាហ៍ហើយយើងទៅម្នាក់ឯងវាអបសុកទៅប្រមូលពួកឯងបានជាគ្នាតែយើងមិនទៅទេវៃព្រោះថានៅស្រុកស្រែគ្មានអីសុបាយផងគ្មានផាប់គ្មានឌីស្កូគ្មានស្រាប្រាំងឯផឹកផងមែនទេមែនហើយយើងក៏មិនទៅដែរណាមួយការងារយើងច្រើនផងឯងទៅតែឯងទៅវៃតែនៅស្រុកស្រែសម្បូរស្រីស្អាតធម្មជាតិសុទ្ធស្អាតគ្មានគីមីទៅទេទៅណៃនឹងកំៃបើលឿនណាអូយដឹងហេះនឹងនេះដូចត្រូវជាមួយឯងតាំងពជាណានអញ្ចឹងហើយនិយាយស្អីមិញអូយគ្មានទេប្រាប់ទៅហើយលោកប្រុសមកមានអញ្ញែអញ្ញៃណាមកចឹងនឹងលិនលោកប្រុសប្តីយើងឈួតទេនឹងនេះងាប់ហើយនាងម៉ៃជឿដែរអូយបាយយើងតងងាប់ទីកយមជឿដែររឿងខ្មោចតែទឹកហូកាអូចាចាណែមែអាពេលដែលយើងធ្វើការហត់មកទឹកដោះគោជូហ្វាហ្វាញ៉ាំមានអារម្មណ៍យ៉ាងម៉េចដែរមានអារម្មណ៍ល្អឆ្ងាញ់នឹងហើយអូដូចគ្នាឆ្ងាញ់ណាស់លិនបងឆ្ងាញ់ដែរយើងផឹកអីនាងកំហើយកំហើយយើងនាងកំហើយអីហីហៅម៉េចចុះហាតាតាវងាប់មកមុខអាតាហើយមុខម៉េចមុខដូចឈួតបងប្អូនទឹកដោះគោជូហ្វាហ្វាឆ្ងាញ់ណាស់ណាហើយជាផលិតផលរបស់ក្រុមហ៊ុនសេងហួតហ្វាហ្វាហ្វូតខ្មែរយើងទៀតខ្មែរត្រូវគាំទ្រផលិតផលខ្មែរទៅខ្មែររីកចម្រើនហើយខ្ញុំសូមបញ្ជាក់ថាគ្រប់ផលិតផលរបស់ក្រុមហ៊ុនសេងហួតហ្វាហ្វាហ្វូតគឺសុទ្ធតែផលិតតាមស្តង់ដាហើយទទួលបានវិញ្ញាបនបត្របញ្ជាក់ពីអាហារដែលមានសុវត្ថិភាពនិងគុណភាពខ្ពស់រសជាតិឆ្ងាញ់ហើយប្រកបដោយអនាម័យទឹកដោះគោជូហ្វាហ្វាពណ៌លឿងគឺរសជាតិស្វាយពណ៌ខៀវនេះគឺរសជាតិប្លូប៊េរីហើយពណ៌បៃតងនេះគឺរសជាតិប៉មខៀវពណ៌ក្រហមនេះគឺរសជាតិរ៉ាប៊េរីយើងទាំងអស់គ្នាចូលចិត្តញ៉ាំទឹកដោះគោជូហ្វាហ្វាណាយឈប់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 អបាយអបោឈប់សិនបាទយាយយាយដូចជាឃ្លានបុកទឹកគ្រឿងឯងទៅរោគបេះសឹកបាសបេះស្អំអីមកទៅទៅបេះនៅចំការយាយសោយមែនយាយអឺមានចការនៅឯណាទៀតចការយាយសោយនឹងឯងសបោតែគាត់ទៅតែស្លាប់ថ្មីថ្មីហ្នឹងយាយខ្ញុំហ៊ានទៅទេខ្លាចខ្មោចគាត់ណាអូយខ្មោចអាណាឡងទៅថ្ងៃយោវាឡងទៅពេលយប់កុំខ្លាចទៅទៅតែខ្មោចឡងឡងយាយវាមិនដែលរស់ពេលទេពួកនេះនិយាយចេញមកខ្ចូលត្មងនេះអឺបាច់ទៅបេះក្បាលយេតែថ្ងៃនេះហាក់ស្ងោពងទាតាប៉ុយឡើងភ្នំភ្លើងចុះផ្ទះខ្លាញ់ក៏យើងត្រូវតែរស់ស្អប់ឲ្យបានដែរទីពងទាមែនហ្នឹងតោះតាយកស្ងោពងទាមកគម្រាមពួកវាបានវាទៅរូបបែកគ្រូឆ្មាសិនបុកទឹកគ្រឿងអូល្អល្អដល់ហើយយកបងប៉ៃស្រែកសុំយាយសល់ហ្នឹងទៅអីអើវាមិនដាណាស្រែកសុំខ្មោចមិនអីវ៉េអានេះគេហៅថាសុជីវធម៌អញសុំមកយាយសល់យ៉ាសុំស្អំបាទ